បាទសួស្តីពុកម៉ែបងប្អូនជួបគ្នាម្ដងទៀតដោយសារមានបងប្អូនមួយចំនួនគាត់ខលមកសួរថាអង្គវតើបងរៀបនឹងប្រើជាមួយម៉ាស៊ីនត្រជាក់បានអត់បាទខ្ញុំមកថតឲ្យបងប្អូនមើលនេះបាទម៉ាស៊ីនត្រជាក់ពងបើកណាបងប្អូនហើយទឹកនេះខ្ញុំទឹមដាំពុះហើយខ្ញុំមិនបានថតឲ្យបងប្អូនមើលនេះទឹមដាំពុះហើយដាំបាយពងដាក់ដាំបាយបងប្អូនទឹមដាំមិញក៏តន់ពុះជ្រុកនេះទឹមដាំបងប្អូនឥឡូវមកមើលផ្ទាំងសូឡាខ្ញុំដាក់មានតែ3ផ្ទាំងហ្នឹងបងប្អូន3ផ្ទាំងប៉ុន្តែពេលព្រឹកយើងម៉ោង8ម៉ោងអីប្រើអត់កើតទេដោយសារបាំងអាគារបងបាំងសម្ោលអាគារបងអញ្ចឹងទៅប្រើអត់កើតអញ្ចឹងខ្ញុំដាក់នៅលើដបូលសាំងផ្សេងមកជួនណាគឺវាបាំងអាគារបើសិនជាប្រើបានចាប់ពីម៉ោង9ទៅ9កន្លះ9កន្លះហ្នឹងនៅបាំងសម្ោលមួយជ្រុងនោះឡើយមកបាំងសម្ោលជ្រុងមួយជ្រុងចេះបងប្អូនហើយសូឡាកាលណាតបាំងអញ្ចឹងគឺវាធ្លាក់វល់អត់ធ្លាក់ពែបងប្អូនណាកាលណាធ្លាក់ពែភ្លើងវាសាកមកចូលនៅក្នុងកន្លែងគុយស្តុករបស់យើងគឺវាតិចដូចគ្នាប៉ុន្តែខ្ញុំអត់ប្រើគុយទេខ្ញុំប្រើធ្វើកាប៉ាស៊ីទ័របាទនេះខ្សែ2ឡើងចូលមកដាក់ចូលតាមប្លុកអ៊ូតហ្នឹងមកបាទហើយខ្សែនេះប្រើ4ការ៉េខ្សែប្រើខ្សែភ្លើងធម្មតាទៀតខ្សែនេះបងប្អូនបាទទាំងដែលខ្ញុំប្រើហ្នឹងគឺទាំង430វ៉ាត់ចំនួន3ទាំង half cut cell គឺប្រភេទទាំងថ្មីគេហៅទាំងស៊េរីថ្មី half cut cell ហ្នឹងគឺគុណសម្បត្តិរបស់វានៅពេលដែលបាំងថ្ងៃមួយជ្រុងណាមួយគឺផ្នែកផ្សេងទៀតគឺនៅមានភ្លើងខ្លះវាអត់ទេណាបើសិនជាផ្ទាំងយើងតែមួយសែលយើងលាតអញ្ចឹងគឺបាំងភ្លើងបាំងសម្ោលគឺអត់មានភ្លើងទេណាគឺវាភ្លើងណាភ្លើងចេញតិចមែនទែនតែនេះនៅពេលបាំងសម្ោលក៏នៅតែមានភ្លើងក្រាន់បារបស់វាអញ្ចឹង430វ៉ាត់ចំនួន3ផ្ទាំងតជាស៊េរីណាបងប្អូនពួកខ្ញុំប្រើមុនបងខ្ញុំតេស្តតែ2ផ្ទាំងក៏ប្រើបានដែរណាបងប្អូនប៉ុន្តែធ្វើម៉េចឲ្យមានថ្ងៃពេញអញ្ចឹងបងប្អូនកុំឲ្យមានបាំងសម្ោលគឺប្រើបានណាតែបើឲ្យពេញខ្ញុំណែនាំចាក់ពី8ផ្ទាំងឡើងទៅណាបងប្អូននៅពេលមានសម្ោលមានថ្ងៃបាំងអីបងប្អូននៅតែអាចប្រើបានណាឥឡូវចូលទៅមើលខាងក្នុងវិញណាឥឡូវខ្ញុំប្រាប់បងប្អូនតិចអានេះហេតុអីឃើញខ្សែច្រើនព្រោះខ្សែខាងលើពីរសរសៃនេះគឺខ្សែភ្លើងរត់ចូលណាបងប្អូនខ្សែភ្លើងរត់ចូលចំណែកពីរសរសៃនេះវិញគឺភ្លើងចេញពីអាំងវ៉ាទ័រមកវិញណាបងប្អូនភ្លើងចេញពីអាំងវ៉ាទ័រនិងភ្លើងរត់នៅពេលដែលអស់ភ្លើងអាំងវ៉ាទ័រគឺខ្ញុំឲ្យភ្លើងរត់នេះមក direct មកតាមខ្សែនឹងដែរណាបងប្អូនហ្នឹងហើយនេះតចុះមកក្រោមហ្នឹងហើយខ្ញុំបង្ហាញឲ្យមើលបន្តិចបាទអានេះខ្សែចូលខ្សែចូលមកពីលើមកគឺដាក់ AC ណាបងប្អូនខ្សែពីរខ្សែនេះដល់ពេលខ្សែចេញវិញគឺខ្សែនេះណាខ្សែចូលហើយខ្សែចេញទៅវិញ
ហើយអានេះខ្សែសូឡាពីខ្សែសូឡាភ្លើងបូកឆ្លងកាត់យោតណាអានេះខ្ញុំដាក់យោតចូលមកក្នុង controller ព្រោះឡើងនេះភ្លើងសូឡាវាសាកបាន8 អាំពែបាទនេះខ្ញុំប្រើប្រព័ន្ធ60 វ៉ុលបងប្អូនអានេះចំនួននឹងវ៉ាត់របស់វាវ៉ុល113 វ៉ុលហើយវ៉ាត់របស់វា1263 វ៉ាត់អានេះពែរបស់វាបាន 8.8 ពែហើយមកមើលឆ្នាំងបាយនឹងម៉ាស៊ីនត្រជាក់វាស៊ីសរុបទាំងអស់ 11 អាំពែអានេះឆ្នាំងដាំបាយប្រហែលជាវាដាច់មួយផ្លេតអានេះនៅសល់ម៉ាស៊ីនត្រជាក់ទៅនេះម៉ាស៊ីនត្រជាក់ដែរព្រោះឆ្នាំងដាំបាយវាផ្ដាច់មួយផ្លេតតិចទៀតវានឹងភ្ជាប់វិញបាទអានេះម៉ាស៊ីនត្រជាក់តម្លើង speed បាន780 វ៉ាត់ជាងបាទនៅពេលដែលភ្លើងអាំងវ៉ាទ័រនេះអស់ធ្លាក់មកដល់ត្រឹម35 វ៉ុលខ្ញុំកំណត់ឲ្យវា35 វ៉ុលដាច់ណាបងប្អូនព្រោះប្រើអា capacitor នេះគឺវាគុណសម្បត្តិវាអាចធ្លាក់មកបានចុះមកអញ្ចឹងបើថាភ្លើងអង្គុយអត់អាចចុះមកបានអញ្ចឹងទេបើប្រើភ្លើងប្រព័ន្ធ60ប្រើប្រព័ន្ធ60 វ៉ុលចេះគឺវាធ្លាក់ចុះមកគឺมันអាចក្រោម50 វ៉ុលទេបងប្អូនណាតែធ្លាក់ចុះមកក្រោម50 វ៉ុលគឺខូចអគុយហើយប៉ុន្តែ capacitor គឺវាអាចកំណត់ខ្ញុំអាចកំណត់ឲ្យវាចុះមកដល់ត្រឹម35 វ៉ុលហើយអាចឡើងដល់80 វ៉ុលឯបានបើលើសពីហ្នឹងក៏វាអាចប៉ះពាល់នឹងវាដែរដោយសារតែអានេះវាតែ48 វ៉ុលទេ165 ហ្វារ៉ាត់ណា48 វ៉ុលអញ្ចឹងបងប្អូនបើមាន capacitor ដូចខ្ញុំក៏អាចធ្វើបានដែរខ្ញុំប្រើវា10 គ្រាប់ណាបងប្អូនយើងតវាជាខ្នែងហើយសិនតជាខ្នែងហើយចាំយើងយកមកគុំចូលគ្នាណាដើម្បីឲ្យវាអាចប្រើប្រព័ន្ធ60 វ៉ុលបានបើយើងប្រើតាមមួយគ្រាប់ចេះវាអត់គ្រប់វ៉ុលរបស់វាទេហើយបើយើងយកវា48 វ៉ុលយកមកប្រើផ្លេតអស់ហើយដោយសារកង់ដងវាសាកលឿនចុះវ៉ុលក៏លឿនដែរអញ្ចឹងបងប្អូនបើបងប្អូនឲ្យវាចុះលឿនតើបងប្អូនដាក់ផ្ទាំងឲ្យច្រើនដើម្បីឲ្យវាសាកមកចូលមកជាប់រហូតសាកចូលមកឲ្យលឿនណាបងប្អូនបាទឥឡូវនេះឆ្នាំងដាំបាយចាប់ផ្ដើមភ្ជាប់វិញហើយបងប្អូនភ្ជាប់វិញហើយអញ្ចឹងឡើងសរុបទាំងឆ្នាំងដាំបាយនិងម៉ាស៊ីនត្រជាក់វា22 អាំពែបងប្អូនឥឡូវមកមើលអានេះកម្លាំងពែរបស់ខាងភ្លើង DC បងប្អូនបាទឥឡូវសរុបនេះទាំងឆ្នាំងបាយទាំងម៉ាស៊ីនត្រជាក់ 1500 វ៉ាត់ជាងណាឥឡូវមកមើលភ្លើងបាទអាំពែ DC ដែលវាចេញទៅវិញណាបងប្អូនអត់ខុសអានេះoutput
AC ao trên được vĩnh chân nhưng mà mờ pè viết mà cũng buồn pè bằng ôn xịt là còn bà đá bằng ôn những pè AC tránh cứ còn buồn pè chiền chân bong ôn miền coi lithium căn tại là cứ việc tục tôi bàn chú nó bong ôn mà miền thằng ngày chế cứ pra bàn là hốt đặt là nghe chứ bong ôn tại khi nhóm pra bàn chú để sao bằng được bộ pra bàn trầm màu pin đập và pin đập chiêng cho riêng chơi thì tự bằng từ bố bằng sầm màu là trang sử lá cứ chọc cứ dân pra bàn trực hà là bình về nó ấy lớn mong mơ là xin được chạy nhầm mạnh sẽ toàn ở kia bởi mới vòng cổ mà một hơi brand but for costខ្ញុំដាក់23អង្សាបងប្អូន23អង្សាអញ្ចឹងតំបើកដែរអញ្ចឹងវាអត់ទាន់សូវត្រជាក់បាទនៅពេលដែលកម្ដៅក្ដៅគឺចង្ហាល់វិលបងប្អូនឥឡូវជប់វិលហើយព្រោះវាត្រជាក់ខ្ញុំកំណត់វា37តែឥឡូវវាត្រជាក់មកវាសល់35វាលេងវិលឥឡូវអានេះឆ្នាំងណាំបាយផ្ដាច់មួយផ្លេតទៀតដែរព្រោះឆ្នាំងណាំបាយប្រភេទហ្នឹងវាអត់ទាញវិលអត់ស៊ីជាប់រហូតទេបងប្អូនវាអំពែវាអត់ទាញស៊ីជាប់រហូតទេប៉ុន្តែបើម៉ាស៊ីនត្រជាក់វាឡើងចាប់ពីតិចទៅណា5-6 អាំពែ DC បងប្អូនមិនមែន5-6អាំពែ AC ណា5-6អាំពែ DC ឡើងរហូតទៅដល់ហើយ35អាំពែ DC ហ្នឹងអញ្ចឹងវាស្មើនឹង6អាំពែ AC អីណាបងប្អូនអញ្ចឹងអានេះម៉ាស៊ីនត្រជាក់ដែលខ្ញុំមកតេស្តនេះគឺម៉ាស៊ីនត្រជាក់ប្រភេទ inverter 9000 BTU គឺស្មើនឹង1សេសខ្មែរយើងហៅ1សេសប៉ុន្តែស្រុកគេគិតកម្លាំង BTU ណាបងប្អូនហ្នឹងហើយមានតែប៉ុណ្ណឹងបងប្អូនមានចម្ងល់អាចសួរមកបានណាបងប្អូននេះដាំបាយឥឡូវចង់ពុះហើយហុយហើយក្តៅរៀងក្តៅប៉ុណ្ណឹងគឺបបោណាបងប្អូនតែបើថាមកលុបអីគឺថាចាប់ហ្មងប្រើវានេះតែម៉ោង12ជាងឡើងទៅគឺសម្ោលធ្វើបាំងគ្របចេះបងប្អូនគ្របដេញទៅគឺមកលុបឈឹងគឺប្រើកើតទេដោយសារតែបាំងនេះបងប្អូនមើលមកបាំងអាគារបងប្អូនបាំងអាគារអញ្ចឹងទៅប្រជុំវិញហ្នឹងសិតអាគារអញ្ចឹងណាអញ្ចឹងប្រើវាអត់កើតប៉ុន្តែបងប្អូនដែលមានដំបូលផ្ទះសាឡាបងប្អូនកុំឲ្យមានដើមឈើមានអីបាំងព្រោះសូឡាអត់ត្រូវការមានសម្ោលអីមកបាំងវាទេបងប្អូនតែបាំងគឺធ្លាក់វល់ហើយបច្ចេកទេសតម្លើងគឺខ្ញុំណែនាំឲ្យបងប្អូនដាក់ផ្ទាំងបែរមុខទៅទិសខាងត្បូងណាបងប្អូនណាដាក់ផ្ទាំងបែ
bài một từ từ hàng 4 chập bị đập pram ông xa làng tờ nữa dừng lực tiền bò dưỡng nó bài từ từ hàng 4 múng chập bị đập pram ông xa làng đợt xài từ pram ông xa nó ba nó bỏ ổn cầm hỏi cuộc bế ta cả na cuộc bế vì nó bê là ngày chăm bị lừa chăm đó vì bị chặt đã tập bê ngày riêng lần nghe riêng lẹ chật chật lịch chứ bọn bọn chẳng vì bánh blue màu nó vì ở tiền bao giờ nó tập tua lọt bàn rất còn chẳng nó còn là chỉ cái lư cái chạy cái tê tích tuổi bài bọn ôn là họ đang chơi ta đạp tiền bài tàu này tàu nọ bài tàu lệch là bài tàu cao chẳng đó nè cô có đặt đăng cô khơi ngày đang ngày đâu bài tàu hàng lệch chẳng bài tàu lệch đặc biệt ngày vì mau bị từ hàng cao máu ra toàn bàn chẳng mà ôn năng anh miền bản năng là bóng ôn miền ấy ai tiệt tông mà bán nữa có tiệt tông màu ơi nhom đồng lang ăn một tờ áo có bán ai miền tạm khăn nó miền chập pi pon watt 3 pon watt 5 pon watt 6 pon watt អីចឹងទៅហ្នឹងហើយបាទអរគុណបាយបាយ